ក្រមប្រជាប្រដ្ឋដែលជាអតិធិជនបូរីពិភពថ្មីនិងកម្ពុជាមានវិវាទជាមួយក្រុមហ៊ុនបូរីពិភពថ្មីបានជួបជាមួយលោកសៃសំអើរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសម្ណងនៅថ្ងៃទី4ខែមិនិលចំនួននេះធ្វើឡើងនៅក្នុងគោលបំណងសម្រាប់ស្រមូលដោះស្រាយបញ្ហាដែលនៅសេសសល់នៅក្នុងចំណុចនេះពុំតាន់មានលទ្ធផលអ្វីជាដំណំកម្ពុជានោះទេប៉ុន្តែរដ្ឋមន្ត្រីក្រសួងដែនដីលោកសៃសំអើបានអស្ណត្តិកម្មអតិធិជនឲ្យប្រកាសកម្មភាពតបវាសិនដោយទុកពេលឲ្យក្រសួងដោះស្រាយជាមួយក្រុមហ៊ុននៅក្រោមយន្តការថយមួយជំនាញម រដ្ឋបាលលោកហេងនារ៉ាតំណាងអតីតជនបុរីពិភពថ្មីដែលកំពុងតាមមានពាក់ព័ន្ធជាមួយក្រុមហ៊ុនលោកហេងនារ៉ាបានកុមិញជាប្រវីស៊ូបារ៉ាន់អន្តរជាតិ AFE នៅថ្ងៃទី5ខែកុម្ភៈនេះថាជំនួបរវាងរដ្ឋអន្តរាយក្រសួងដែនដីនិងអតីតជនបុរីពិភពថ្មីប្រមាណជា100នាក់ធ្វើឡើងក្នុងរយៈពេល2ម៉ោងកន្លះតាមលោកហេងនារ៉ានៅក្នុងជំនួបនោះរដ្ឋមន្ត្រីក្រសួងដែនដីអះអាងថាក្រសួងបន្តបัญហានេះចតទេហើយបន្តពិជជប់អតីតជនរួចលោកនិងបន្តជប់ជាមួយក្រុម ពេលអរងចំដំណោះស្រាយលោករដ្ឋមន្ត្រីសាយសំអាលស្នើឲ្យអធិធិជនអរិយសាភៀបស្ងៀមស្ងាត់ផ្អាក់សកម្មភាពជួបចុំតវ៉ាសិនតែបើសិនជាដំណោះស្រាយមិនបានដូចគោបំណងចង់បានរបបអធិធិជនទេអធិធិជនអាចលើកការទៀមទាត់ជាថ្មីនេះតាមលោកហេងតារាគាត់បានចាត់ជូនថានេះគឺជាជំនួបលើកទី2រវាងអធិធិជនបុរីពិភពថ្មីនិងក្រសួងដែនដីដោយជំនួបលើកទី1ជួបជាមួយតំណាងក្រសួងនិងជំនួបលើកទី2ជួបជាមួយរដ្ឋមន្ត្រីផ្ទាល់ជំនឿនការលើកឡើងរបស់លោក វិស័យ barang antar cit efv បានតកទងមន្ត្រីអ្នកនងពាកក្រសួងដែរតែអត់មានអ្នកទទួលទ្រព្យសម្បត្តិបច្ចុប្បន្ននេះនៅសេសសល់អតិថិជនប្រមាណជា200ខ្នងផ្ទះទៀតដែលបន្តទីមទដំណើរស្រ័យពីក្រុមហ៊ុនហើយបញ្ហាសេសសល់ដែលអតិថិជនចាំបានពីក្រុមហ៊ុនបុរីពិភពថ្មីនោះនោះមានទីមួយសម្រាប់អតិថិជនអត់លទ្ធភាពបង់ប្រាក់រំលស់ប្រចាំខែស្នើឲ្យក្រុមហ៊ុនសងប្រាក់50%នៃប្រាក់ដែលបានបង់សរុបកន្លងមកនិងបូកជាមួយប្រាក់សងបន្ថែម ទី2ចំពោះអតិថិជនណាល់ក្រុមហ៊ុនអររបអូផ្ទាស្នាលសូមប្រាក់ប្រចាំខែ50%បូកនិងប្រាក់សងថែម100%ទី3ចំពោះអតិថិជនដែលបន្តបង់ក្រុមហ៊ុនលោះទាមទារយកលិខិតធានាការទិញចុះ50%ទី3ចំពោះអតិថិជនដែលបន្តបង់ក្រុមហ៊ុនលោះទាមទារយកលិខិតធានាការទិញចុះ50%នៃប្រាក់ខែបង់ប្រចាំខែក៏ប៉ុន្តែយ៉ាងណាមិញក្រុមហ៊ុនបុរីពិភពថ្មីតែងតែអះអាងនៅក្នុងសេចក្តីជូនដំណឹងជាបន្តបន្ទាប់ថាក្រុមហ៊ុនបានខិតខំអស់ល ực ភាពឲ្យនៅក្នុងការសម្របសម្រួលលក្ខខណ្ឌដ៏ មិនអាចសម្រាការលម្បាក់របស់អតិថិជននៅក្នុងបរិបទវិបាកអាកលនៈទ្របទួលលក្ខខណ្ឌថ្មីมันមានចែងក្នុងកិច្ចសន្យាទិញលក់ពីមុនទាំងស្រុងក៏ក្រុមហ៊ុននៅតាមបន្តអនុវត្តតាមសេចក្តីប្រកាសបន្តតាមក្រុមហ៊ុនមានអតិថិជនជាច្រើនគ្រប់តរនូវលក្ខខណ្ឌថ្មីនិងបានស្ម័គ្រចិត្តមកទទួលយកលក្ខខណ្ឌនេះហើយរយៈពេល4ខែចុងក្រោយនេះក្រុមហ៊ុនបានទិញផ្ទះចូលវិញចំនួន1770ផ្ទះនៅក្នុងតំហំតាក់ប្រាក់ជា19ដុល្លារ